ខ្ញុំស្អប់ណាស់ពួកមីប្រើទ្រឹស្ដីថាមកពីប្តីយើងមួយញ៉ៃខ្ញុំមកពីប្តីយើងអញ្ចេះមកពីប្តីយើងអញ្ចោះមកពីប្រុសនេះអញ្ចេះមកពីប្រុសនោះអញ្ចោះ បាទ ណែទ្រឹស្ដីហ្នឹងប្រើបានសម្រាប់តែមនុស្សស្រីដែលគេមិនដឹងថាមនុស្សប្រុសហ្នឹងមានប្រពន្ធ បាទ មនុស្សស្រីខ្លះគ្នាអត់ដឹងឯងគ្នាជាជនរងគ្រោះ បាទ ដោយសារអី មែនតា គ្នាអត់ដឹង បងប្អូ ថាម្នាក់ នណាបាទ ហ្នឹងមានប្រពន្ធមានកូនទេអញ្ចឹងទៅត្រូវបានគេញ៉ែត្រូវបានគេបោកបញ្ឆោតគ្នាក៏ជាជនរងគ្រោះ បាទ នៅពេលដែលដឹងភ្លាមគ្នាព្យាយាមដកខ្លួន បាទអ្នកខ្លះល្អគឺព្យាយាម ប៉ុន្ ដកខ្លួន តែ មែនណាបងប្អូ ពួក នទាំងអស់គ្នាណា មីសង្ភឹងខ្លះមិនមែនទេ បាទ វាបន្លំខ្លួនយល់អត់ ហ្នឹងហើយ វាបន្លំធ្វើជាជនរងគ្រោះតែតាមពិតពួកវាមិនមែនជាជនរងគ្រោះទេ បាទ វាគឺជាជនណៃដល់វាគឺជាជនណៃដល់វាអាឡែមហោផុស បាទ ឆ្វេងឆ្វាឆ្វេងឆ្វា ដូច ដល់ បងស្រី ពេលគេតាក់ គាត់និយាយ ចាប់ទាន់ អញ្ចឹងណាបាទ មកធ្វើនិយាយថាខ្ញុំចាញ់បោកពាក្យលងលងប្តីបងឯង ឬក៏ប្តីបងឯងសន្យាមួយខ្ញុំចេះសន្យាមួយខ្ញុំចុះឬក៏មកពីប្តីបងឯងមកពីប្តីបងឯ បា ង ទអាណិតតែ វាមាន បងស្រី សង្ឃឹម ស្រីទេ នេះ ណា ក្នុង បាទ ចិត្តខ្លួនឯង ហើយ ចង់បានប្តីគេឡើងញ័រ ណាបាទ ណាចង់ចាយលុយស្រាប់ អា ដោយសារអី ណិត ស្រឡាញ់កន្លោះ គាត់ មានលុយ បាទ ចាយស្រឡាញ់មនុស្សប្រុសមានប្រពន្ធមានលុយស្រាប់ បាទ ញ័រចង់តាក់ប្តីគេបើតាក់បានវាតាក់អីដល់ពេលតាក់មិនបានប្រពន្ធគេតាមតន់ អឺ តម្លាក់កំហុសហ្នឹងទៅឲ្យអាប្រុសម្នាក់ឯង បាទ នេះអាប្រុសហ្នឹងក៏វាខុសដែរ ហ្នឹងហើយត្រូវហើយប្រុស វាអត់មានត្រូវទេ អត់ត្រូវទេ ប៉ុន្តែយើងនេះកុំមកប្រើទ្រឹស្ដីដើម្បីបាត់បង់ថាខ្លួនឯងគឺជាជនរងគ្រោះ បាទ បន្លំជាមួយនឹងទ្រឹស្ដីមនុស្សស្រីរងគ្រោះមែនតើអ្នកខ្លះគេរងគ្រោះមែនតើ បាទ អាឯងក្នុងចិត្តពោពេញទៅដោយទោសៈមោហៈអាឡែមរកប្រុសចង់បានប្តីគេឡើងញ័រខ្លួន បាទ អាខ្លះទៀតទៅដាក់ស្នេហ៍អាខ្លះទៀតធ្វើវិជាដកខ្ញីដើម្បីធ្វើមិនផ្ដាច់ទំនាក់ទំនងប្តីប្រពន្ធគេដើម្បីយកផ្ដាច់មុខ បាទ ក្នុងខ្លួនឯងពោពេញទៅដោយភាពទោសៈមោហៈអំពើលោភលន់អាអំពើបាបពេញខ្លួន បាទ ប៉ុន្តែបន្លំខ្លួនធ្វើជាជនរងគ្រោះដែលត្រូវបានគេលួងលោម បាទ អញប្រាប់មនុស្សស្រីត្រឹមត្រូវគេមានគំនិតខ្លួនឯងគេមិនទៅតាក់ទងមនុស្សប្រុសមានប្រពន្ធទេបើសិនជាគេដឹងលើកលែងតែគាត់មិនដឹង បងស្រីគាត់និយាយអញ្ចឹងបង បើ ប្អូន សិនជាគេដឹងថាម្នាក់នឹងមានប្រពន្ធណាកុំថាឡើយដល់ឆាតជាមួយដល់ញ៉ែជាមួយដល់ដេកជាមួយសំបីតែមើលមុខអ្នកខ្លះគេមិនហ៊ានមើលមុខអ្នកដែលមានប្រពន្ធផង បាទបាទបងប្អូនប្រិយមិត្តទាំងអស់គ្នាណាបាទដូចបងស្រីគាត់និយាយអញ្ចឹងបងប្អូនទាំងអស់គ្នាណាបាទបើមនុស្សស្រីគេល្អបាទគេមានសមត្ថភាពក្នុងការរកលុយណាបាទគេមិនតាក់ទងប្តីគេទេបងប្អូនទាំងអស់គ្នាណាបាទណាប៉ុន្តែមនុស្សស្រីខ្លះក៏ជាជនរងគ្រោះដូចបងស្រីគាត់និយាយអញ្ចឹងណាបាទគឺគាត់បាទប្រកាសថាគាត់គ្មានប្រពន្ធទេណាបាទអញ្ចឹងបាទគាត់ទៅចូលទៅញ៉ែញងគាត់អញ្ចឹងទៅបងប្អូនទាំងអស់គ្នាណាប៉ុន្តែដល់ពេលដែលយូរយូរទៅបាទហើយខាងស្រីក៏គេដឹងទៅគេដកខ្លួនចេញហ្នឹងគឺជាមនុស្សស្រីដែលល្អបងប្អូនទាំងអស់គ្នាណាបាទពីព្រោះអីបងប្អូនខ្លួនឯងមានប្រពន្ធហើយទៅតាក់ទងគេទៀតបងប្អូនណាបាទហើយប៉ះចំមនុស្សស្រីដែលគេល្អបងប្អូនគេមានសមត្ថភាពណាបងប្អូនណាបាទហើយគេមិនគេខ្ពើមផងបងប្អូនទាំងអស់គ្នាបាទគេខ្ពើមណាបាទអាប្តីគេបាទគេមិនចង់ប៉ះទេបងប្អូនទាំងអស់គ្នាណាបាទប៉ុន្តែនិយាយស្រីមួយចំនួនទៀតបងប្អូនទាំងអស់គ្នាដឹងតែប្តីគេហើយបាទនៅតែចង់អឺបានរបស់គេណាបាទដូចបងស្រីគិតនិយាយអញ្ចឹងបងប្អូនណាបាទពីព្រោះអីបើឃើញគេមានបាទចង់រស់ដោយសារគេណាបាទដឹងតែគេមានប្តីហើយបាទនៅតែចង់ទៀមទៀមទាគេឬក៏ចង់អឺចង់បានប្តីគេបងប្អូនណាបាទអានោះមនុស្សអញ្ចឹងក៏មានដែរបងប្អូនណាបាទហើយសួរថាយ៉ាងម៉េចបងប្អូនបាទហើយដល់ពេលអញ្ចឹងអាធ្វើខ្លួនឯងដូចស្អីបងប្អូនជាជនរងគ្រោះដែរបងប្អូនណាបាទនៅពេលដែលប្រពន្ធដើមគេតាមទួនណាហើយទម្លាក់ចោតកំហុសដាក់ទៅលើប្តីទៀតបងប្អូនទាំងអស់គ្នាមកពីខាងប្រុសលូមលូមបងប្អូនណា No បងប្អូនតែយើងអាតែយើងមិនចង់តាក់ទងគេទេបងប្អូនណាអាគេលូមលូមបែបណាក៏មិនអាចទៅបានដែរបងប្អូនណាបាទនិយាយឲ្យងាប់ក៏មិនទៅដែរប៉ុន្តែអាមនុស្សដែលចង់បានរបស់គេបងប្អូនណាបាទគេនិយាយយ៉ាងណាក៏ជឿគេចង់បានទីយ៉ាងណាក៏ជឿគេបងប្អូនហើយបងប្អូនបាទសម័យនេះណាបងប្អូនបើមនុស្សស្រីមានសមត្ថភាពដូចបងស្រីគាត់និយាយណាមនុស្សស្រីដែលមានសមត្ថភាពបងប្អូនកុំថាឡើយនៅឯងឆាតមកបងប្អូនណាអាតែតែនិយាយអីតែផ្ដេសផ្ដាស់គេប្លុកចោលហើយបងប្អូនគេអត់មាននិយាយជាមួយណាបាទណាប្រាប់ឲ្យហើយមនុស្សស្រីគេមានសមត្ថភាពគឺគេចឹងឯងបងប្អូនបាទ។